langsung saja kumpulkan kami di Cha-Cha-Cha. យើងខ្ញុំទៅពីអ្នកសូមលោកអង្គការគ្រប់ជំនឿសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធីឆាឆាស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីឆាឆានៅក្នុងថ្ងៃចុងសប្តាហ៍ថ្ងៃអាទិត្យតែងតែផ្ដល់នៅភាពសប្បាយរីករាយជូនដល់បងប្អូនតាមរយៈកម្មវិធីឆាឆាចា៎រៀងរាល់សប្តាហ៍តែតែបានជួបជាមួយតារាកិត្តិយសដែលគាត់ចូលរួមក្នុងកម្មវិធីគាត់ធ្វើឲ្យយើងមានភាពសប្បាយរីករាយតាមរយៈការលេងហ្គេមរបស់គាត់រួមជាមួយនឹងចិត្តដៃគូរបស់គាត់ដែលចូលរួមនៅក្នុងកម្មវិធីគាត់មកលេងនេះមិនមែនថាបានតែសុបាយទេគឺបានថាវិការត្រឡប់ទៅវិញទៀតចា៎បាទអញ្ចឹងមានន័យថាបង្កើតបរិយាកាសសុបាយរីហើយរួមទាំងទឹកប្រាក់ត្រឡប់ទៅវិញទេបាទអរគុណចា៎មុននឹងជួបនៅវត្តមានតារាកិត្តិយសទាំង3រូបអនុញ្ញាតអរគុណដល់អ្នកឧបត្ថម្ភដែលមានដូចជាបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងទឹកប្រឡាច់ Fresh Tea ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តភេសជ្ជៈ Pocari Sweat ផ្ដល់នូវសុខភាពល្អជាមួយអីចឹងបាទអរគុណសម្រាប់កម្មវិធីឆាឆានៅក្នុងពេលនេះនឹងបង្ហាញជូននៅវត្តមានតារាកិត្តិយសទី ແລະពងតែចូលតួបាទគេពងតែឆ្លោះគ្នាហ្នឹងស្វីតនេះអើយយ៉ាប់ទៅចាឆ្លោះគ្នាឡើងស្វីតទៀតហ្នឹងអត់ទេបាត់ហ្នឹងឆ្លោះគ្នាប៉ុន្តែស្វីតកាន់តែឆ្លោះកាន់តែស្រឡាញ់កាន់តែឆ្លោះកាន់តែស្រឡាញ់ចាចឹងភាសាឆ្លោះគ្នានិយាយទៅដូចពាក្យចាស់ចាស់និយាយថាឆ្លោះគ្នាកាន់តែយកកូនច្រើនបាទអូឆ្លោះគ្នាកាន់តែយកកូនច្រើនចានិយាយទៅផ្ទះបើអ្នកចិត្តទេវិញខ្ញុំឆ្លោះគ្នាកាន់តែញឹកជាប់កាន់តែច្រើនអរគុណតាមសុខសប្បាយអូនណាចាបងសុខសប្បាយដានណាម៉ូចាចាសំឡេងព្រោះមែនតែនបាត់នេះជាបាត់តោះខ្លួនឬក៏មិនដែរចាបាត់នេះជាបាត់តោះខ្លួនរបស់ខ្ញុំបងចាមានចំណងជើងខាយ៉ាងម៉េចមុនឆ្លោះក្រោយឆ្លោះបាទមុនឆ្លោះក្រោយឆ្លោះមុនឆ្លោះក្រោយក៏ឆ្លោះចាមុនឆ្លោះក្រោយឆ្លោះអូអ្នកទាំងពីរនោះនៅតែស្រឡាញ់គ្នាកាន់តែថាកាន់តែស្រឡាញ់លើដើមផងដែរបាទអូចាក្រោយពីភ្លៀងឲ្យមេឃស្រឡះចាចាក្រោយភ្លៀងមេឃស្រឡះចាបន្ទាប់ពីភ្លៀងឲ្យមេឃងងឹតភ្លៀងទៀតបាទភ្លៀងទៀតឲ្យទៅមកស្រឡះស្រឡះស្រឡះឲ្យភ្លៀងឲ្យភ្ជុះចាបោធំលើដើមចូលរួមកម្មវិធីឆាឆាសប្តាហ៍នេះសង្ឃឹមបាន200ដែរនៅក្នុងសប្តាហ៍នេះសង្ឃឹមច
70% បង 70% ចា៎លើកទី1មែនទេលើកទី4ហ្នឹងបងអូលើកទី4ហើយបាទឈ្នះប្រហែលដងហើយចាញ់ប្រហែលដងដែរឈ្នះដូចឈ្នះម្ដងប៉ុន្តែបើខ្លាចបានលុយទេបងអូឈ្នះដែរតែបើខ្លាចអត់បានលុយចាបាច់ស្មាននឹងអត់ដែរជើងអរគុណជើងជូនពរឲ្យសប្ដាហ៍នេះឈ្នះឲ្យបានលុយទៀតចាអរគុណអ្នកទីកន្លែងបាទអរគុណអ្នកទីកន្លែងបាទចាជាបន្តទៀតសូមជួបជាមួយនឹងវត្តមានតារាកិត្តិយសទី2 Hey yeah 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 អរគុណខ្ញុំគេឃើញតួស្រីដើរមកបាទដល់ពេលអញ្ចឹងទៅយើងមកទុកឱកាសឲ្យគេចូលតួសម្ដែងបាទសុខសប្បាយទេបាទសុខសប្បាយធម្មតាចាសុខសប្បាយធម្មតាទេចាបាទថ្ងៃនេះមកមើលទៅសង្ឃឹមប្រហែល100%ដែរមើលទៅថ្ងៃនេះអូលើកមុនសង្ឃឹមច្រើនហើយចាញ់ចាបាទឥឡូវសង្ឃឹមតិចបានហើយសង្ឃឹមតិចបានហើយ100% 50អូ50ចាខាងនោះមែនបាទមិនមែន70ដល់មក70ខ្ញុំកាមុនចិត្តដែរចាញ់ចាញ់បាទឥឡូវយើងសង្ឃឹម5បាទណាឈ្នះ5ចាញ់5បាទបាទចានិយាយទៅអ្នកចូលរួមវាច្រើនក្រុម5ទេចាប់ពី5ឡើងទៅទោះចាញ់ទោះចាញ់ឬក៏ឈ្នះក៏ទៅឲ្យកម្លាំងចិត្តខ្លួនឯងដែរចាអរគុណអញ្ចឹងជូនពរឲ្យឈ្នះនៅក្នុងសប្តាហ៍នេះស៊ូស៊ូទៅកាន់ទីកន្លែងបានអរគុណបាទទីបាទនៅឃើញស៊ូស៊ូអញ្ចឹងនៅឃើញមកជីវ័នទៅបាទស៊ូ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 ស៊ីសាច់ហត់ឈាមស៊ីសាច់ហត់ឈាមទៅផ្ទះហត់ឈាមអរគុណច្រើនចាយើងនៅសវត្តមានតារាកិត្តិយសមួយរូបទៀតបាទសូមជួបជាមួយនៅវត្តមានតារាកិត្តិយសទី3ប្រាថ្នាចង់នៅក្បែរនោះទេ
គេមិនដែលចាប់អារម្មណ៍ដល់ស្រឡាញ់គេតែម្នាក់ឯងដើមបីវិញសួរខ្លួនឯងតើហត់ទេស្រឡាញ់គេម្នាក់ឯងហត់ទេដែលខំហួងហើយគេរៀងរាល់ថ្ងៃអរគុណសួរមែនទេសុខសบายណាសុខសบายបងសុខសบายចាឯងដៃគូថ្ងៃនេះក៏ខាងបៃខាងនេះនេះចាអឺដ라이គេយូទី1ហើយលឿងដែរបាទចាមនុស្សណាយូដែរណាត់គ្នាណាត់គ្នាដល់បងមិត្តភក្តិគ្នាចាមិត្តភក្តិគ្នាមិត្តភក្តិអូចាអញ្ចឹងប្រកួតស៊ីសាច់ទៅឈាមមិនទៅមិត្តភក្តិនៅក្រៅឆាកអូក្នុងឆាកផ្សេងបាទមើលសង្ឃឹមបានវាដល់ថ្ងៃនេះបងស្រី70បានហ្នឹងចា70បានហើយចាកុំឲ្យច្រើនទៀតនិយាយដល់ពួកម៉ាក់គេសង្ឃឹម70រៀងរៀងខ្លួនមាននៅផ្ទះហើយមានអុចធុកបុចអីមកពីផ្ទះហើយអុចធុកព្រៀមຕົកហ្មងបងអរគុណច្រើនអញ្ចឹងក៏សង្ឃឹមថាមនុស្សនឹងទទួលបានជ័យជំនះនៅក្នុងសប្តាហ៍នេះបាទអរគុណបាទអញ្ចឹងទៅកាន់ទីកន្លែងណាបាទចាអរគុណវេក្រៅគឺលោកអ្នកនឹងបានជួបនៅការប្រកួតប្រជែងយាសាទី1ពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិនបាទអរគុណមុននឹងបង្ហាញនៅវិញ្ញាសាទី1តាវគ្គកម្មវិធីឆាឆានៅពេលនេះក៏សូមអញ្ញាតឡៃអរគុណតដល់អ្នកដែលបានចូលរួមបំផុសក្នុងកម្មវិធីដែលមានដូចជាបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងទឹកប្រឡាច់ Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តភេសជ្ជៈ Pocari Sweat ផ្ដល់នូវសុខភាពល្អជាមួយអីចឹង Pocari Sweat ចាអរគុណច្រើនឥឡូវតម្រូវទៅលើតារាគិតយុទី1មុនគេចាសសូមអញ្ជើញតារាគិតយុទី1រួមជាមួយនឹងដៃគូបាទអញ្ចឹងសូមក្រុមអញ្ជើញបាទសូមអញ្ជើញបាទសូមអញ្ជើញបាទជំរាបសួរបាទជំរាបសួរចាសជំរាបសួរវ៉ាវកំឡោះសង្ហាចាសជំរាបបងរកំឡោះសង្ហារុំទុំនៅកំឡោះឬក៏មានគូហើយណាទេសួរតាននៅកំឡោះឬក៏នៅក្រមុំអូបាទថាគាត់នៅកន្លោះបាទនៅកំមុំនៅកំមុំនៅកំមុំមិនស្គាល់តែនៅកំមុំមកវិញចាហើយបងមិញឈ្មោះអ្វីដែរបាទខ្ញុំឈ្មោះវិឆ័យបងចាវិឆ័យអូវិឆ័យចាសង្ឃឹម 100% ដែរថ្ងៃនេះសង្ឃឹម 30% ចុះទុកឲ្យខាងនេះមកនោះមកចាញ់ឬក៏មិនដែរមកថាប្រឹងឈ្នះណែនឹងគិតមិនអត់អីចាំយើងចាច់100ខាងនេះគេចាច់ជ្រាបខាងនេះគេ 70% ខាងនោះគេ30ត្រូវគេ 100% ហ្មងគេចា 100% បូកគ្នាទេ 100% ហ្មងចាអរគុណសុំជឿកាន់ទីកន្លែងបាទយើងមានភេសជ្ជៈឲ្យជឿនោះបាទមួយណាក៏បានតាមចំណងចំណូលចិត្តដែលយើងចូលចិត្តចង់ញ៉ាំបាទចាប់ Freshy រសជាតិប៉មជាមួយនឹង Freshy ដូចគ្នាទៀតចាទំពាំងបាយជូរហ៎សុំជុលមួយជុលមួយបាទឲ្យដាច់ទៅបាទយើងមានបទចម្រៀង6បទដែលនឹងធ្វើការបង្ហាញនៅពេលបន្តិចនេះអរគុណឥឡូវយើងសូមបង្ហាញជូននៅបទចម្រៀងទី1Bye.
សូមអរគុណសូមជម្រាបលាបាទអរគុណបានសូមបន្ទូជាបន្តបទចម្រៀងទី2ចាច់យឺតចាច់ពីតោះចាច់ខុសចាច់ខុសរៀនមិនហ៎អរថ្ងៃក្រោយកុំចុចយ៉ាងហ្នឹងលុកដៃចូលព្រីអាយទេយ៉ាងណាក៏បានមួយបន្ទោបាទអរគុណបន្តបទចម្រៀងទី3អេពេងឯងចុចអត់ដល់សោយកម្លាំងដៃអាយដលអាយដលកៅខ្ញុំកាត់មកជាកូនអ្នកស្រែជួងជួយធ្វើការពុកម៉ែជួយធ្វើការស្រែមិនត្អូញត្អែទេជំនាញវាចាំវាលឿនគេថាមានស្នេហ៍ស្រីស្រីចង់ស្ដាប់គ្រប់គ្នាបើច្រៀងបំពេរិទ្ធអស្ចារ្យអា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 អូហូមួយបន្ទោបាទចាអរគុណយើងមានបទចម្រៀងបន្តទៀតបទចម្រៀងទី4ព្រោះដែលខ្ញុំស្រមៃគឺប្រថ្លៃរូបឡកំឡោះផអូហូច្រៀងមិនសូវលឺមិនមែនថាមិនចេះច្រៀងទេគ្រាន់តែបន្លំតិចតិចបន្លំឯងមិនបន្លំអត់បន្លំតិចតិចចាបន្លំតិចតិចចាខ្ញុំចូលជួបធំធានហើយនិយាយកាប់ចាអរគុណរៃឲ្យបានមកបន្ទុទៀតចាបាន2បន្ទុបន្តបទចម្រៀងទី5អត់ចេះខ្ញុំចុចប្រយ័ត្នខាត់បន្ទុលេខក្បាលអត់ចេះកុំចុចបាទអូនតែព្រឹងនោះទួនស្រុំបាយនេះអូនគង់ផលីបងនឹងត្រូវស្ដាយគង
ងតែមកទីព្រួងតែឆោមឆាយបាទអរគុណអរគុណឥឡូវសុំអត់ភ្លេងតិចមើលសុំសុំអត់ភ្លេងតិចតាភ្លេងមែនតែមិញភ្លេងលឺជាងបាទសុំភ្លេងបាទភ្លេងគ្រប់ពីលឺសុំភ្លេងបាទយើងចាក់មករៀងលឺលឺចឹងភ្លេងលឺជាងតា1 2 3ព្រួងតែអត់លុយបងមិនបាយបងអីគេសុំម្ដងបងមិនបាយបងក៏ថាបងមិនបាយបងអូមិញក៏ថាគាត់នៅកំមហ្មងក៏ថាអូអញ្ចឹងហ៎អូចាអញ្ចឹងគាត់ច្រឡំចាធាងណាគាត់ច្រឡំគាត់ធាងអញ្ចឹងមិញមានមួយបន្ទូលើកដកមួយវិញទៅសើអើយចាអរគុណឥឡូវនៅសល់បាត់ចម្រៀងមួយបាត់ទៀតបាត់ចម្រៀងទី5ដាំទៀតមុននឹងបាញ់យកបាត់ចេះកុំចុចចុចទៅរបានឈឺកមិនបាត់ឈឺកឈៀងច្រើនពេកអូឈៀងច្រើនពេកចាឈឺកឯងអត់សូវឈឺបានសូវឈឺតែសារបានអរត់ជួយច្រៀងចាអត់ឲ្យចាំចាច់លុយគ្នាអរគុណចាឥឡូវយើងធ្វើកែស្រុកបន្ទូមកតារាគេទយុទទួលបាន3បន្ទូពំប្រត់ទូបាក់សូនអរគុណថ្ងៃនេះបានចូលរួមកម្មវិធីយ៉ាងម៉េចដែរបាទបាទបានចូលរួមកម្មវិធីឆាឆាឆានេះសប្បាយចិត្តទោះបីចាញ់ឈ្នះក៏សប្បាយចិត្តដែរបងបាទចាមិញនឹងផ្ដាំមិញផ្ដាំទៀតថាបើមិនចេះកុំចុចហើយមិនគេនៅតែចុចទៀតបើអត់ចុចមិនបានមួយបន្ទុកអូចុចទៅបើគ្នាទៅពេលខ្លះនេះចង់ចុចចុចផងអត់ផងអត់ផងគ្នាសម្រាប់ចិត្តចុចចុចណាអាទីទៅទីទៅទីទៅបាទចាអរគុណច្រើនដែលបានចូលរួមដែរអរគុណដូចយើងទីកន្លែងកន្លែងបាទដូចយើងនៅសល់ពីយប់ចឹងណារត់នៅសល់ពីយប់ហ្នឹងលីលើលីលើលើភេផាភេផាអរគុណជាបន្តសូមជួបជាមួយនឹងរ៉ាគីយូទី2រួមជាមួយនឹងដៃគូបាទសូមគោរពអញ្ជើញបាទជំរាបសួរជំរាបសួរសូមអញ្ជើញមកខាងមុខមែនបាទវ៉ាវជំរាបសួរចាមានឈ្មោះអ្វីដែរចានាងខ្ញុំមានឈ្មោះស្រីនិចស្រីនិចចេញមកពីម្ដុំណាចាបងមកពីម្ដុំណាស្ទឹងមានជ័យបងអូនៅស្ទឹងមានជ័យនេះទេបាទចូលរួមថ្ងៃនេះមកទៅសង្ឃឹមប៉ុន្មានភាគរយដែរមកទៅ50%បង50%ពីច្រើនចូលចិត្តច្រៀងបទបទដកដើមឬក៏បទបច្ចុប្បន្ននេះដែរចម្រោះបងចម្រោះអូចម្រោះចម្រោះខ្លាំងគ្រោះថ្នាក់អើគ្រោះថ្នាក់មកគឺសំជួយមកកាន់ទីកន្លែងចាគ្រោះថ្នាក់ហើយចាប់ដៃគូចាប់ដៃគូនេះគឺដៃគូចម្រោះលោកអើយខ្លាំងបាទចឹងមកនេះថាអីក៏ចេះដែរអូនេះចំណោះសងទៅរួចទេចំណោះសងហ្នឹងហើយចេះអត់ចេះអើដល់មកចង់ដាក់ដល់មកបើចេះភេសជ្ជៈមួយណាសំជួយយោបាកាបាកាហូបាកាទាំងពីរមកបាទចាមួយមានជាស្គមមួយខ្វះមួយមានជាសមមួយទៀតអត់ជាស្គរបាទមួយមានតិចមួយអត់មានបាទបន្ថែមកម្លាំងភ្លាមភ្លាមពីបាកាហើយយើងមានបទចម្រៀង6បទផ្ដល់ជូនហើយសូមបង្ហាញជូននៅបទចម្រៀងទី1អីដាក់តុងស្រីឲ្យទៀតThank you.
ដល់អូនធូបពេកកត់រហូតយើងបែកគ្នាอยู่ហើយអូនហើយអូនបែករហូតមិនអាចជួបបានត្រឹមនឹកហេចុះព្រេងតែអារម្មណ៍នេះនេះយ៉ាងនេះយ៉ាងនេះយ៉ាងចាភ្លេងនឹងមិនអ៊ីនធឺណិតដាច់អ៊ីនធឺណិតដាច់ធូបពេកដល់ពេលធូបពេកលេងលេងលេងចេញខ្យល់ទៅពេលធូបពេកទៅស្មានភ្លេចប្រូចចិត្តនៅចិត្តនៅចិត្តមិនចង់នៅចិត្តនៅគិតចិត្តនៅគិតអត់ទេមិនជិះម្ដងទៀតក៏បាននេះអត់ទេត្រូវបើគាត់មិនគឺខ្ញុំបិទជាក់ស្ដែងហ្មងអញ្ចឹងបិទជាក់ស្ដែងមកគឺវាកាំងអរគុណជិះទទួលបានមួយពិន្ទុចាជិះបន្តទៀតបាត់ចម្រៀងទី2ពេលមីស្រទុំអូនយំស្រន់មកដួងចិត្តនៅក្រៀមក្រំអស់ហើយសេចក្តីសង្ឃឹមព្រលអង្កែភ្នែកដូចលៀងរលឹមចាំក៏លែងញញឹមដូចគ្រាដើមទៀតអរគុណអរគុណត្រូវហើយត្រូវប៉ុន្តែសុំបន្តិចសុំមកពេលបើក្បាលដំបងហ្នឹងតែសុំកាយវិការផងហើយជៀងប្រូស្អីដែរតោះ1 2 3ពីនមីអេស្រទុំអូនយំសោកសលេងប្រុសហូចហ៎សលេងប្រុសអរេអរេកាយវិការមិញត្រូវកាយវិការត្រូវពីនមីអេស្រទុំអូនយំស្រោនមកអូយតោះកាយវិការចាសុំអូខេឥឡូវយើងបាត់ពីទទួលហើយសូនហើយអូខេឥឡូវបន្តបាត់រៀងទី3អត់ចេះបងយកវិញតែមិនឲ្យគ្នាបាត់មកបន្ទុកពីបន្ទុកឯណាសុំកន្លះមកសុំកន្លះមកកោតប្រោមងខោបាទអរគុណយើងបន្តបទចម្រៀងទី4អេចេះអីដែរគេចេះផងបាន1បន្ទូទៀតហើយចាបាន2បន្ទូបាទជាបន្តបទចម្រៀងទី5រងទាំងគ្នាអ
អកសើមួយអើយធ្លាប់តែលីគេនិយាយថាបនភូសំបាយោចារោប្រនឹងកញ្ញាកញ្ញាត្រៀបត្រាទៅលេងបនភូមិឆ្នាំនេះមានអ្វីដែលប្លែកទេឆ្នាំមុនបងមកជួបមីមេអូចង្វាក់ទេបាទបាទបាទអីពុយពុយកោអីខោចង្វាក់ទៀតពុយកោអីពុយអរេឃើញកញ្ញានេះរត់ដោយបញ្ញាបញ្ញាបងអរេទេបងភ័យអាកន្លែងមិញត្រលិចស្កប់ទាំងអស់គ្នាមានតែគាំងណាអរគុណចឹងម៉ែមកបន្ទុកទៀតហើយបាន3បន្ទុក3បន្ទុកហើយ3ទល់នឹង2បាទបន្តបទចម្រៀងទី6ឲ្យអត់ស្លាញ់ទៅនៅមិនឲ្យយូរដំណកម្មអ្នកឆ្ងាយខំស្កាត់គេចូលណែណាត់ដល់ពុកម៉ែស្រីម៉ែលើកឲ្យគេព្រោះអូនតាប៉ែយូរពេកនោះអីតាប៉ែសំមុខញ៉ាត់តាប៉ែមិនបាច់ជប់ស្រីអូនយំរាល់ថ្ងៃព្រោះតែរឿងហ្នឹងចាអបអរសាទរអើយដាក់តែបាត់ស្រីលោកដល់ពេលខាងស្រីជៀងវិញស្រីនៅ4 5បាត់ហើយអត់អត់ទៅអត់ទាំងអស់គ្នាអរគុណច្រើនឥឡូវយើងធ្វើការស្រុកបន្ទូសម្រាប់តារាគេយកទី2ក្នុងជាមួយនឹងដៃគូបាទតារាគេយកបាន4បន្ទូបាទទេប៉ែកេនរីទទួលបាន2បន្ទូបាទចាច្បាស់ទៀតណាខ្លាចគេខកបាទមិនខ្លាចយើងប្រឡំមក2គេច្បាស់ខ្លួនគេដែរបាទប្រឡំតែមួយត្រូវមានអីមុននឹងជម្រាបលាចាសសូមអរគុណដល់ស្ថានីយ៍ស្ថានីយ៍ពោបាយ៉នផងដែរចាសដែលបង្កើតនៃកម្មវិធីសបាយសបាយនិងផ្ដល់កិត្តិយសដល់អ្នកខ្ញុំផងដែរចាសសូមអរគុណដល់បងបងធីកតធីកអរគុណអរគុណអរគុណច្រើនណាជួបគ្នាឱកាសក្រោយទៀតចាសចាសគុំភ្លេចភ្លេចរបស់យើងបាទចាសអាចទៅកាន់ទីកន្លែងបានអរគុណចាសបាទអរគុណបាទជាបន្តទៀតជួបជាមួយនឹងតារាកិត្តិយសទី3រួមនឹងដៃគូបាទសូមក្រុមជើងបាទបាទជំរាបសួរជំរាបសួរពីចំងាយអូហូបាទសុភាពបរោះអីតូចគូតបាទឡើងមកឲ្យគូតដាក់កាមេរ៉ាមួយបាទមានឈ្មោះអីដែរខ្ញុំឈ្មោះណាវីបងណាវីមកពីណាដែរណាវីមកពីទួលកោកបងអូមកពីទួលកោកនៅធ្វើអីទួលកោកនឹងដែរបាទទួលកោកហ្នឹងនៅអេចាយមរេអេចាយតាមអពុយនៅធ្វើអីនៅទួលកោកនឹងផ្ទះណាណុកអីមិនអត់ទេជួលផ្ទះណាណុកបងអូបាទជួលបាទជួលផ្ទះតែកំជៃអើអេតចៃតកែអេតចៃមានណាបាទអឺអត់ស្រួលទេអេតគេអ្នកផ្សេងរើសអេតចៃលក់មានតែនេះមិនមែនទេគឺស្មុំអេតចៃអូកុំសឹកមក100សឹកមកវាជា40%បាទ40%យើងមកមកទៅមកច្រៀងឬមកបដាល់មកហ្នឹងតាំងពីបដាល់អូតាំងពីវាយពីណាគេដែលសួរច្រើនវាយអូអរគុណជួយមកកាន់ទីកន្លែងមកសុំជួយសុំជួបសួរជួបសួរបងបងភ័យកញ្ញានេះរត់ប្រយ័ត្នចាញ់ណាកូន4ណាណាកូនមែនសួរសួរតាមហ្នឹងមិននិយាយត្រង់មកកូន4មែនហើយពាក្យចាមរាមបង្ពុយទេពាក្យចាមរាមបង្ពុយចុះហេឈប់ឈប់ឈប់ដល់យើងមើលមើលឈរឈរ DJ ពុយជាមួយនឹងបេក្ខជនមើលទៅកំពស់ប៉ុនគ្នាប៉ែ50អរគុណពេញជាភេសជ្ជៈមួយណាដែរបាទសូមជើញមួយណាក៏បាននេះខ្ញុំយកគ្នាណាស្រីទឹកសូមកំប៉ុងដែរបាទញ៉ាំទៅអូនញ៉ាំបងស្ពាក់យកកំប៉ុងដែរអត់អីបងអត់ឃ្លានទេអូនឯងទេថាបងអត់ឃ្លានញ៉ាំទេអូនឯងទេចាអត់និយាយលេស្រីទឹកមែនបងញ៉ាំយកញ៉ាំទៅបងណាខ្ញុំអស់ដល់កូកូនហើយបង
មានកូនហើយចង់កូន4មែនអីញ៉េកូន4មែនអីបាទបាទកូន4មែនបាទស្រីមែនព្រោះមែនដូចជាស្រីស្រីទាំង4ស្គាល់កូនខ្លួនឯងស្រីទាំង4ស្រីទាំង4ញ៉ាំអូឥឡូវសុំសួរធ្វើម៉េចបានស្រីបាទដែរបងពេលនោះមីមើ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 បងភៈកូន4ហ្នឹងហេតុអីបានស្រីទាំងអស់ដឹងអត់ប្រពន្ធផ្សេងខែតគ្នាអូមិនធម្មតាសុំប្រសាយលេអត់បានទេចាប់ហើយហើយតិចអត់ទេសារទៅខែតមួយមានមួយខែតមួយមានមួយបាទចាជឹងល្អហើយល្អបាទមើបាទល្អហើយល្អខែតមួយមានមួយជឹងល្អអត់ល្អមូលហេតុដោយសារគេរកស៊ីចំយើងបាទអូខេអកូនចាចាត្រៀមបទចម្រៀង6បទបាទបទចម្រៀងទី1អូចាញ់វិជាគុណបងបាទចុចទេខ្ញុំអស់ដល់កូនកូនឯងបងមិនគាត់ដល់បទគេចេះមកតែខាងស្លាប់ហ្នឹងមិនអីទេជីចាមមិនហោះទៅដល់ណាក៏បាញ់ធ្លាក់មកវិញដែរណាអត់គេប្រាប់ពីរឿងអូនថាស្មូននៅមិនទាន់មានថ្មីហូរូបអូននៅព្រៀងក្តីបើសំដែងចូលតួខ្លាំងឲ្យពីបន្ទុកបើចូលតួខ្លាំងឲ្យពីបន្ទុកបើស្មូនថាអូននៅដូចនៅទន់ភ្លន់ដូចគ្រាក่อนបាទសុំតោះមិនទេតែគេជ្រៀងញ៉ៃមកព្រោះខ្លាំងគាត់ចូលមកខុសលេងមកតាមពិតចូលទៅទៅបងវាបងសំដែងទៅប្រឹងបញ្ចូលតួដល់ពេលចឹងវាអត់ចូលតួវាទៅចេញតួឬបងថាថែមឲ្យមកបន្ទុកទៀតខ្ញុំខំបញ្ចូលបញ្ចូលបានចូលបងអត់គឺបានមួយបន្ទុកជាបន្តបទចម្រៀងទី2. Bữa trăm đô cái lành chiêng bán ទៅអាមកបន្ទប់បាទមួយបន្ទប់ស្មាបាទតបាត់វិញទី3ភាសាជាងក្រៅអូខេមកចេះច្រើនជាទៅភ្លេងជាទៅជាងគុកខេតដល់ខេតណាជាងកន្លែងហ្នឹងThank you.
ស្គាល់មនុស្សម្នាក់ខំពេលដែលមេចូលត្រជាបាយជាបែកនឹងក្បាលពេលនេះក្បាយមនុស្សម្នាក់ជាច្រើនបាយជាសែនឯកាយប់កាលណាភ្នែកស្វាងចាយមិនព្រមគេខ្លាំងដូចច្រើនលែងខ្វល់ខ្លួនឯងគិតតែហួយហែងពីគេក៏លែងមានពេលទំនេរសម្រាប់នាងណាផ្សេងអូចង់ឲ្យគេចាប់អារម្មណ៍ខំធ្វើចារឹកក្មេងសោយខ្លួនឯងព្រោះមើលទៅគេដូចជាមិនខ្វល់ចាទូបានមួយបន្ទោបន្ថែមឈៀងយូរពេកនិយាយបាត់ភ្លេងជួអឺកញ្ញានិរតមានចំណាំមុខគាត់ឯងបងភ័ក្រដែលគេកំពុងល្បីតាម Facebook Sin 2ហ្នឹងហ៎គេដូចអត់អូស្រៀងមែនតាហ្នឹងហ្នឹងហ្នឹងអត់ទេ Sin 2ដូចខ្ពស់ជាងហ្នឹងគេយកទៅកាត់ជើងពេលនឹងតោជើងបងពេលនឹងតោជើងបាទគេមកគេស្គាល់បាទស្រៀងហ្នឹងឯងអត់ទេអត់ទេចដូនមួយតែបងអត់ទេចដូនអត់ទេខ្ញុំថាដូចហ្នឹងហើយនៅពីក្រោយពុយបាទកាន់តាំងតោអរគុណច្រើនបានមកបន្ទុកទៀត2ហើយបងជំនាញទី4ฟังเรื่องมันซ้ำรูปนี้กระมกขยุ่มตีกระมกตีแซ่มันจิ้มเติมฟังลอยนาบ้าเรียงอ้องในซ้าแสงออกช้ากันยาแม่กับกิโลบ้าบงบ้านมงแจ่ออกคนอัตเตอออกทมอหรือก็ไม่จังใหญ่ท่านបាត់ខ្លួនឯងធ្វើម៉េចធ្វើឲ្យឈៀងអត់ចេះឈៀងដែរអីឆ្ងល់មីក្រូហ្វូនអស់ថ្មហើយអត់ទេនៅលើតែនិយាយមើលឡូទៀតទៅតើបងឡូទៅចាអរិយបានមកបន្ទុកទៀត2ស្មើគ្នាបាទអរគុណឥឡូវបន្តបទមានទី5បងមិនអាចត្រៀមបិទភ្លេងហើយអូនអើយចង់ណាស់អូនអើយនៅពីនេះទម្លាក់ដល់អើយអស់ប៉ុន្មានក៏ហ៊ានចំណាយព្រោះតែគ្រូឲ្យជំនាញវិញសំភាយបងប្រាថ្នាជួបជីវៈកែវតងវងមកជីដំរីលេងនឹងបងអរណាទេណាអូនអើយបងជំនាញកាមធួអត់ទេបើជីម្លឹងម្លឹងដំរីមកឲ្យដាច់ខ្យល់ហោះបើអុកដំរីម្លឹងម្លឹងជីជីបើពាក់មែនដំរីចង់និយាយទៅដំរីមិញហ្នឹងជីលើផ្លូវអីគេដឹងទេបើជីកាំងកាំងងល់ដំរីដាច់ខ្យល់ងប់អូបងមេតខ្ញុំប៉ុណ្ណឹងដំរីមកអីទេអូយហត់ហ៎អូជួយហើយអរគុណចាឡើងបាត់បាយទៅអរគុណចាសុំបាត់ទៀតបាត់ចុងក្រោយត្រៀមទី6បាទ Never កញ្ចាំងថ្មនេះអេកញ្ចាំងមើលមុខឯង Never កញ្ចាំងថ្មនេះទៅមកពីណាអាមានកញ្ចាឫមានស្រីមានស្រីកញ្ចាឫមានស្រីមានស្រីសុំសួរមកវាកុំខាងនឹងខ្ញុំអីដែរសុំតោមកវាកុំខាងនឹងខ្ញុំអីព្រោះខ្ញុំជាប់ដៃទៅលេងអុកព្រោះខ្ញុំជាប់ដៃទៅលេងអុកអរបស់សិនទៅបាទចាអរគុណច្រើនអូបានទូច្រើនឃើញ
លេងអស់ដល់គូកូនហើយបងបំខំហ្នឹងបាទខំចាឃើញលេងលេបឡប់លេបឡប់ចឹងគេយកទូបានដល់គូមែនមែនធម្មតាលេងលេបឡប់លេបឡប់លេងលេបលេបឡប់លេបអស់ដល់គូកូនអស់ដល់គូនមែនអស់ត្រឹមតែកូនអស់រសាយើងទៀតហ្នឹងបាទបាទរសាអរគុណច្រើនឥឡូវយើងធ្វើការស្រុកបន្ទូមកត្រាកិត្តិយសទូបាន2បន្ទូចា4បន្ទូចា4បន្ទូចាច្រើនមែនទេល្មមតិចដល់គូកូនបានបងប៉ណ្ណឹងបានបានដល់ស្លាក់ដល់ម្ដាយទៀតអត់ទេម្ដាយខ្ញុំអត់ទេឥឡូវចិត្តទៅបើចង់ឲ្យគ្រប់យើងត្រូវបន្ថយខ្លួនឯងបាទបន្ទុកឲ្យកូនណាដល់កូនហ្នឹងណាបាទពេលខ្លះបន្ថយតែធ្វើការហត់ត្រូវបន្ថែមខ្លួនឯងព្រោះតែបន្ថយខ្លួនឯងបាននៅរៀងប៉ុណ្ណឹងអរគុណមានពាក្យពេចន៍អីដែរមួយនៅជម្រាបលាបាទអរគុណច្រើនដល់បាទសិនទទួលបាយយន់និងបាទកម្មវិធីឆាឆាជាពិសេសអរគុណបងទាំងពីរនិងអរគុណដល់បងពុយនុយផងដែរចាក់បតប្អូនចេះបានប្រមាណបតដែរអរគុណបងហើយជាពិសេសអរគុណបានដល់កូនកូនបាទបាទអត់ភ្លេចយើងដល់កូនកូនបាទសម្លាញ់គ្រួសារបាទចាអាចទៅកាន់ទីកន្លែងបានអរគុណណាយើងឃើញថាសម្រាប់រារកិត្តិយសទី1ទី2ទី3បាទបានធ្វើការប្រកួតហើយយើងធ្វើការប្រកាសពិន្ទុបាទសម្រាប់ចាអូឥឡូវលើកដៃអ្នកណាបានមែនខ្លះលើកដៃលើកដៃនោះមកឲ្យបាទក្រុមទី1បាទ3ពិន្ទុក្រុមទី2បាទ4បាទរារកិត្តិយសទី3បាទ2ពិន្ទុបាទចាអញ្ចឹងអ្នកមានបន្ទុកខ្ពស់រារកិត្តិយសទី2កំតន់អាអនណាចាប្រឹងវគ្គក្រោយទៀតចាអរគុណយើងនឹងជួបគ្នានៅវគ្គក្រោយបន្តទៀតកម្មវិធីនេះសូមអញ្ញាតសម្រាប់បន្តសិនចាប់ផ្ដើមថ្ងៃថ្មីដោយញ៉ាំពូការីស្វេតព្រោះជាតិទឹកក្នុងរាងកាយអ្នកអាចបាត់បង់យ៉ាងឆាប់រហ័សតាមរយៈសកម្មភាពប្រចាំថ្ងៃហើយការញ៉ាំទឹកធម្មតាតែម្យ៉ាងមិនគ្រប់គ្រាន់ទេពិសេសពេលអ្នកបែកញើសច្រើនរាងកាយអ្នកក៏បាត់បង់ជាតិទឹកអស់ច្រើនផងដែរដែលអាចបណ្ដាលឲ្យអ្នកខ្សោះជាតិទឹកពីក្នុងខ្លួនជាតិទឹកក្នុងរាងកាយសំខាន់ណាស់ក្នុងការជួយសម្រួលចរន្តបាទសូមញ៉ាំបន្តពីកម្មវិធីឆាឆាឆាចាអរគុណច្រើនមុននឹងជួបនៅវិញ្ញាសាទី2នេះអនុញ្ញាតអរគុណដល់អ្នកឧបត្ថម្ភដែលមានដូចជាបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងទឹកត្រឡាច Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តភេសជ្ជៈ Pocari Sweat ផ្ដល់នូវសុខភាពល្អជាមួយអីចឹង Pocari Sweatបាទអរគុណបាទសម្រាប់កម្មវិធីឆាឆារបស់យើងនៅក្នុងវគ្គនេះយើងធ្វើការប្រកួតប្រជែងលើវិញ្ញាសាទី2ចាតម្រូវទៅលើតារាគេយកទី2មុនគេសូមអញ្ជើញរួមជាមួយនឹងដៃគូបាទសូមក្រុមអញ្ជើញចាវិញ្ញាសានេះគឺតម្រូវឲ្យអ្នកទាំងពីរគឺមានមួយមុខមួយក្រោយហើយត្រូវតែគៀបពីប៉ោងហ្នឹងយកមកដាក់នៅក្នុងកញ្ច្រែងចាបាទយ៉ាយ៉ាយ៉ាចានេះបងប្រុសយកយ៉ាបាយមានបោងបើស្រីវិញមិនអោបទេបាទតប្រុសបងអោបអូខេអោបវិញងុនទៀតងុនទៀតមានឈ្មោះអ្វីដែរបងរតនាបងចាសុខភាព 100% ដែរហើយជា 50% 50% ខ្ញុំក៏ហាត់ដែរហ៎ហើយដល់ 100% សេចក្ដីជួយបងជោគជ័យខ្ញុំតែជ្រះអរគុណសូមជួយមកកាន់ទីកន្លែងបាទយ៉ាពេល2នាទីរាប់ជូន1 2 3 ba ya pe ku he ba ya pe jat bai jat bai jat bai pro jat bai pro jat bai pro jat bai cho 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 choโอเคโอ้เลื่อนๆๆๆเลื่อนๆโดยถอยสงครามไหมนั่นโดยสงครามไหมนั่นซีซ่าฮอตเทียมซีซ่าโชว์ฮอตเทียมเงินจับไปดาราเกียร์อยู่2เนี่ยเนี่ยจับไปก่อนจะเล่นเล่นเกรียงกุยอ้อสังคมไหมนั่นจับอย่าพอกเลื่อนๆเลื่อนๆเออไปเลยไปเลยโชว์อัดโชว์เทียบเทียบต่อโชว์ไป
ែកទៅយកបែកមួយមកយកសាំទៅកន្លែងដើមវិញទៅកន្លែងដើមវិញបាទសុំសាំថ្មីម្ដងទៀតអ្ហចាំដើមមួយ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 យ៉ាត់បែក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 ហត់ហើយមួយមួយហត់ហើយហត់ហើយដល់សោះមួយនាទីទៀតមួយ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 សោះមួយនាទីទៀតដៃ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 បាទអាប្រដៃអាប្រដៃតុបអាប្រដៃតុបបាទសោះតែ30ហេអាចោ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 អូខេមកមួយមួយហរៃបាទសុំបន្ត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 ហរៃតាមពេលហត់ហត់នឹងស្រែកតាគេបោកជើងអស់ហើយសល់មួយទៀតទេហរៃមួយមួយមួយ20 19 18 17 16 15 14 13 1216 อ๋อบาดโอ้สดายสดายมากรอบไปไปเป่า1ទៀតกับ3บ้านบ่ฮ้อยบ้านจ้าអរគុណច្រើនឥឡូវយើងរាប់រាប់ជូនអូប៉ុណ្ណឹងក៏បានល្អហើយបានច្រើនដែរបាទចា1 2 3 4 5 6 7 8 9 10 ពិន្ទុបាទច្រើនមែនតើបាទអបសាទរបាទ13ពិន្ទុអើយយើងត្រូវពិន្ទុកុសរីរីរីបាទអញ្ចឹងអរគុណបងប្អូនឃើញគាត់ដូចមែនប្រឹងទៅធ្វើសង្គ្រាមមែនបាទស៊ីសាច់ហត់ឈាមមែនហត់នឹងរត់ណាហត់នឹងស្រែកអរគុណចាអរគុណបងប្រុសដែលបានចូលរួមនៅក្នុងថ្ងៃនេះបាទស្ដាប់បាទអរគុណបាទអាចទីកន្លែងបាទទីកន្លែងបានបន្តទៀតគឺតារាកិត្តិយសទី1បាទរួមជាមួយនឹងដៃគូបាទសុំជើងបាទជំរាបសួរបាទចាមានឈ្មោះអ្វីដែរស្រីស្អាតណ້ອຍអូស្រីណ້ອຍមកពីខាងណាវិញស្រីណ້ອຍអូមកពីខាងប្រែចាញ់ណាបាទក្តៅហេះសិណ້ອຍក្តៅហេះអូក្តៅក្តៅហេះគាត់ថាអត់ក្តៅទេហប់ចាហប់ទៅសាហាវជាងក្តៅហើយសង្ឃឹម 100% ដែរ 50% អូច្រើនណាបាទអូចឹង50 50ពុក100បាទចា101អី101អ្ហ101ហ៎101ក៏មួយចឹងបាទអូខេសុំជួយមកកាន់ទីកន្លែងចាយ៉ាពេលបើយើងគឺ2នាទីដូចគ្នាណាចាអញ្ចឹងប្រឹងតិចចាបើយកបាន10ពេលប៉ោងស្មើនឹងតារាគេយកទី2បាទ1 2 3ចាប់ដើមបាទយ៉ាពេល2នាទីអូអាលាក់ណាស់អូកុំអាលាក់ពេលឈូឡើយឈូឡើយដាក់តែពេលប៉ោងអត់ទេពេលប៉ោងនេះមិនក៏រត់អាលាក់ម៉េផ្លូវក្រងក៏ពេលអាលាក់ម៉េចាគ្នារត់ទៅគ្នារត់រត់ទៅអូលឿនលឿនលឿនដៃដៃដៃពត់ដៃពត់ទៅក្រោយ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 យើមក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 តតលឿនឲ្យលឿនឲ្យលឿនអូយ៉ាប់ដួលបាក់ថ្មីលឿនយ៉ាប់ដួលបាក់ថ្មីអេខោហើយខោហើយចាអត់ទេតតទៀតឲ្យលឿនពេលប៉ោងតែដាក់អត់ដាក់ក្នុងកញ្ច្រែងតែធ្លាក់ក៏អត់ឲ្យបន្ទុះទេណាលឿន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 ពេលប៉ោងអូយលឿនណាស់យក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 ដួលកាប់មុខកាប់មុខឥឡូវហើយកាប់មុខឥឡូវតាដើមអើយតទៀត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 តលាក់ចេញតលាក់ចេញតទៀតតទៀតតទៀតតតតត
អេហើយផ្លេចយកផ្លេចបោផ្លេចយកផ្លេចបោហើយទៅវិញទៅវិញហេទៅវិញឥឡូវទៅមកជុំទៀតទៅមកជុំទៀតតាលឿនពេកលឿនពេកផ្លេចផ្លេចបោអូអេតោតោខ້ອຍខ້ອຍឡើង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 25 24អូយខ្ញុំចាំបង14ខ្ញុំចាំបងហើយ14 10 9 8 12 11 5 3 2 1 0ខ្ញុំមានអារម្មណ៍ថាខ្ញុំបាល់អត់ឯលឿនដែរតែលឿនលឿនដែរតែចូលលក្ខណៈលឿនជាងខ្ជុះទៀតបាទដល់ពេលអញ្ចឹងខ្ញុំឡើងចុះអូអឺគេធ្វើមិនគេធ្វើមិនខ្ញុំឡើងវល់នេះអត់ទេគ្នារត់លឿនពេលឡើងផ្លេចវិញប៉ោងផ្លេចយកវិញប៉ោងមិញបើសិនជាធ្វើគ្រប់បានទាំងអស់អាចស្មើតារាគេយុទ្ធទី2ឥឡូវយើងមកពេលប៉ោងទាំងអស់គ្នា1 2 3 4 5ហេទៅណាហ្នឹង6 7 បន្ទោបាទអរគុណអរគុណដល់បងត្រីបានចូលរួមណាបាទអរគុណហត់ណាស់ចាអរគុណចាហត់សាហាវហត់ទៀតហត់ប្រាទៀតចាចាឥឡូវនេះយើងនៅសតារាគេយំមួយរូបទៀតតារាគេយុទី3តើតើគាត់យកបន្ទុកបានប៉ុន្មានសូមជួយតារាគេយុទី3រួមជាមួយដៃគូសូមក្រុមជើងបាទសូមជើញបាទជំរាបសួរចាស្មៃដែរស្មៃដែរអូរ៉ាស្មៃមកពីណាស្មៃអូមកពីដល់ខ្មៅចាឈីហីម៉ៅឈីម៉ូតូស្មៃឈីចានមកឈីចានអូឈីចានមកទេអូនអូខេជិះម៉ូតូមកទៅវិញអូឈីចានសង្កេតបានភាគរយ50%5ទីណាយករហូតដល់11ពេលប៉ោងមកឈ្នះបាទអរគុណពេលប៉ោងយើងមានតែ10ទេអញ្ជើញទៅកាន់ទីកន្លែងបាទតាលេងយ៉ាពេល2នាទីចាត្រៀមរាប់ជូន1 2 3 ដៃអូនដៃដៃពត់តក្រោយដៃពត់តក្រោយហើយលឿនហើយលឿនហើយលឿនហើយយោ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 យ៉ាត់ភ្លេចទៅប៉ោងទៀតអីដំណើរដំណើរនេះដំណើរទៅផងទៅលួចមាន់គេអានេះលបលោបចូលទៅលួចមាន់គេចាចាប់មាន់ចាប់មាន់អើបានមាន់មួយអើចាកពោះកពោះគេប្រហាក់ប្រហែលគ្នាតោះទៅទៀតកឡោធ្ងន់បាទកឡោប្រហែលគ្នាអូគេថាកឡោធ្ងន់ប្រឡាក់រត់ឯងអលឿនលឿនលឿនអូធ្លាក់ឡើងអឺអឺអឺប្រឆាប់ប្រឆាប់ដៃដៃដៃប្រឆាប់ប្រឆាប់អឺអឺទៀតទៀតប្រឆាប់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 អឺដាក់ចូលដាក់ចូលដាក់ចូលអឺតោះទៀតតោះលឿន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 ប្រឆាប់គេមិនទាន់ណាប្រឆាប់គេមិនទាន់ណាតាមមួយនាទីទៀតអេកាប់ពុកលើដាវៀងមកចង់ធ្លាក់ឆា30វិនាទីទៀតអូនចាំដល់កន្លែងគេឆេងចាំដាក់ពីប៉ោងណាតោះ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 ទៀតសាសាសពីទីទៀតហើយតែទៀមទៅមុខទៀតហើយពេលវេលាចាມັນមានសង្ឃឹមតែឈ្នះក៏ប៉ុន្តែយើងយកបន្ទុះបានច្រើនដូរយកចលួយវិញក៏បានច្រើនដែរបាទអាយ៉ាយ៉ាយ៉ាជួយអូតទៀតតទៀតតទៀតដល់ហើយ9 8 7 6 5
4 5 4 1 0 0ចាអរគុណច្រើនឥឡូវយើងរាប់ចាស់សំជើញយើងរាប់ពីប៉ាល់ទាំងអស់គ្នាចាដូចនិយាយយើងមិនមានសង្គមតែឈ្នះប៉ុន្តែយើងយកបន្ទុកបានច្រើនយើងលុយច្រើនដូចគ្នាបាទលុយច្រើនទៅតាមបន្ទុករបស់យើងដែរ1 2 3 4 5 6បន្ទុកទទួលបាន6បន្ទុកអបអរសាទរអរគុណអរគុណដល់បងស្រីដែលបានចូលរួមក្នុងកម្មវិធីរបស់យើងអាចចម្រាក់បានបានជាងទីកន្លែងបានអរគុណចាទៅណាដល់ហ្នឹងឯងដល់ហ្នឹងឯងបាទហើយក៏សូមក្រុមជើញបាទតារាកិត្តិយសទី1សូមជើញកាន់លើវេទិការបស់យើងដើម្បីថ្លែងអរគុណក៏ដូចជាគោរពលាពីបងប្អូនមកយើងហើយយើងទុកតារាកិត្តិយសទី2ដើម្បីឈានចូលវគ្គប្រដាច់ប្រងសម្រាប់តារាកិត្តិយសដែលឈ្នះនៅក្នុងសប្តាហ៍នេះគឺតារាកិត្តិយសទី2បានរហូតដល់13បន្ទុកតារាកិត្តិយសទី1ចាញ់គេ3បន្ទុកនិងតារាកិត្តិយសទី3ចាញ់គេរហូតដល់5បន្ទុកបាទចាសោកស្ដាយមែនទែនសម្រាប់តៃសាទាំងពីរនេះអរគុណថ្ងៃនេះមានពិធីយ៉ាងណាដែរជួបបងប្អូននេះសូមអញ្ជើញបាទមកមុខតិចមកមកតិចមកចាតោះមកមុខតិចទៀតមកតិចទៀតបាទជឿតោះមកពាក់ចាមានអីដែរសូមអញ្ជើញចានិយាយតើនិយាយមុនណាព្រោះអីយើងណាត់គ្នាយើងណាត់គ្នាពាក់បាទហើយយើងណាត់គ្នាហើយយើងចាញ់ទៅពីបាទកុំឲ្យចាំគ្នាដល់ពិបាកណាអត់អីឲ្យមនុស្សប្រុសឈ្នះហ่าបងកុំឲ្យគេថាមនុស្សស្រីនោះព្រួតគ្នាធ្វើបាបមនុស្សប្រុសចឹងអូយើងព្រមធំឈ្នះទៅចឹងយើងធំឈ្នះទៅធំឈ្នះបងឈ្នះចឹងអត់អីគេឲ្យឈ្នះទៅយើងធំទៅផ្លិចបាត់ទៅតែបើស្លាយបានលុយឈ្នះហាលៀមដាមតិចតែបានលុយខ្វះគេផ្លិចបាត់ទៅនិយាយមកជម្រាបលាក៏ផ្លិចជម្រាបលាទៀតគាត់ចង់ទៅផ្ទះអត់ចង់ទៅមែនណាចាអូខេអត់ទៅក៏អត់អីចាអរគុណសម្រាប់នេះខ្ញុំជាចុងក្រោយនេះខ្ញុំសូមអរគុណទៅដល់ស្ថានីយ៍ទូទូបាយ័នដែលបានបង្កើតកម្មវិធីចាត់ចាននេះឡើងដែលបានផ្តល់កិត្តិយសឲ្យខ្ញុំជារៀងរាល់កម្មវិធីក៏អរគុណសម្រាប់បងទាំងពីរក៏ដូចជាបងប្អូនក៏ដូចជាបុគ្គលិកនៅក្នុងបាយ័នទាំងអស់ចាអរគុណចាអរគុណច្រើនមែនទែនចាបងស្រីចាចាជំនួយខ្ញុំក៏អរគុណដល់ស្ថានីយ៍ទូទូបាយ័នដែលផ្តល់ឱកាសឲ្យខ្ញុំបានចូលរួមយ៉ាងលេងហ្គេមនិងរាល់កម្មវិធីផ្សេងៗទៀតអរគុណអរគុណបងស្រីអរគុណតារាគីយូទាំងពីរដែលបានចូលរួមនេះបងឯងបងស្រីអរគុណមកដែលបានចំណាយពេលវេលាចូលរួមនៅក្នុងកម្មវិធីចែកឆាសប្តាហ៍នេះហើយជួយពោឲ្យឈ្នះនៅសប្តាហ៍ក្រោយទៀតអរគុណអរគុណចាកម្មវិធីរបស់យើងនេះពេលបន្តិចទៀតគឺលោកអ្នកនឹងបានជួបជាមួយនឹងការបើករង្វាន់ប្រាក់លានសម្រាប់អ្នកដែលឈ្នះនៅក្នុងសប្តាហ៍នេះពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិនសូមអញ្ញាតបន្តពីកម្មវិធីឆាឆាឆាបាទនៅក្នុងវគ្គនេះដែរគឺជាវគ្គដែលបើកនៅស្លាកប្រាក់ផ្ដល់សំណាងជូនទៅដល់វត្តមានបាទតារាកិត្តិយសដែលបានចូលរួមនៅក្នុងកម្មវិធីខ្ញុំបាទក៏សូមអញ្ញាតថ្លែងអំណរគុណទៅដល់អ្នកដែលបានចូលរួមឧបត្ថម្ភនៅក្នុងកម្មវិធីដែលមានដូចជាបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបានបាកាលើសពីភេសជ្ជៈប្រើកម្លាំងទឹកប្រឡាច់ Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតបាទអរគុណឥឡូវនេះគឺតារាកិត្តិយសរបស់យើងមានសិទ្ធិក្នុងការជ្រើសរើសនៅអ្នកបឋមកម្មវិធីរបស់យើងដែលមានដូចជាបាទឆាឆាឆាហ្វេស៊ីបាទមានបាកាសមានបូការីស្វេតមានស្ថានីយ៍ទទួលបាយ័នមានហ្វេស៊ីមានបាកា
មានពុករីសេកមាន BTV New ហើយនិងមាន ETV បាទសូមធ្វើការជ្រើសរើសមួយទៅជ្រើសយកមួយហ្មងណាបាទយកមួយហើយមានទឹកប្រាក់ដែលទឹកប្រាក់ច្រើនគឺ1លានរៀល1លានរៀលបាទមានគេហ្មងណាបាទសប្តាហ៍មុនសប្តាហ៍មុនបានតែគេយកយើង75,000 75,000បាទយកស្លាកអីដែរយកស្លាកសប្តាហ៍មុនដូចជាយក BTV New BTV New បាទមិនប្រកាសថានៅកន្លែងដដែលទេបាទសម្រាប់ចិត្តណាយក ETV បាទយក ETV ជូនពរឲ្យបាន1,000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 ,
75,000 រៀលប្រេស៊ីទឹកប្រាក់1លានរៀលចេញបាត់ហើយ1លានបាទ1លានទៅបាត់ហើយបាក់ការ55,000រៀលប៉ូការីស្វែងទឹកប្រាក់60,000រៀលស្ថានីយ៍ទូទួលបៃយ័នទឹកប្រាក់70,000រៀលប្រេស៊ីមានទឹកប្រាក់90,000រៀលបាទបាក់ការអស់ហើយអស់ហើយទឹកប្រាក់សំសម65,000រៀល85,000រៀល BTV New អស់ហើយអស់ហើយអស់ហើយ95,000រៀលលោបញ្ចុះដោយសម្ដាមុនអស់ហើយអស់ហើយអេមបាត់បាទខ្ញុំបាត់បាទឥឡូវគឺទឹកប្រាក់80,000រៀលបាទ80,000រៀលបាទក៏ច្រើនគួសមដែរបាទឥឡូវនេះយើងធ្វើការចាប់នៅលេខរៀងដែលលេខរៀងផ្សងសម្ដាមិនតោះទេបើសិនជាចាប់បានលេខធំមានឱកាសឈ្នះទឹកប្រាក់ពីកម្មវិធីរបស់យើងបាទធំហ្មងហ៎បាទលេខធំមួយណាក៏បានដែរឲ្យតើគិតថាលេខធំបាទសូមបង្ហាញជូនបងប្អូនរបស់យើងទៅកាមេរ៉ារបស់យើងបាទសូមអរសាទរបាទគឺចាប់បានលេខកប់កំពូលបាទគាត់ថាបើសិនជាយើងបើកស្លាកលេខដែលយើងជ្រើសរើសបានលេខ10គឺយើងបានតែ 50% ទេប៉ុន្តែដឹងថាបានដឹងតែបានឥឡូវបាទសូមធ្វើការជឿរឹះអ្នកបឋមកម្មវិធីរបស់យើងមួយទៀតបាទខ្ញុំបាទយក ETV ទៀត ETV បាទចិត្តស្មោះមិនប្រែបាទ ETV បាទឥឡូវសូមបើកឆាឆាមានលេខប្រមាណដែរលេខ9បាទ Pressy លេខ4បាកាលេខ3 Pokery Sweatលេខ5បាទជាតលេខ10ទេបៃយ័នលេខ2 Pressy លេខ6 Baka លេខ7 Pokeris Wet លេខ1សូមមកខាងមុខមើលមកខាងលេខ10 BTV BTV ឬក៏ ETV មកសូមជួយតារាកិត្តិយសរបស់យើងបាទចាប់បានសំឡាងហើយប៉ុន្តែបាទឥឡូវយើងអាចថាទឹកប្រាក់ដែលយើងបានត្រូវនៅពេលនេះគឺអាចបាន 50% ឬក៏ 100% បាទបាទកណ្ដុលលេខ10គឺបាន 50% បាទឥឡូវសំបើខ្លួនឯងបើ ETV លេខ10គឺបាន 50% ហ៎1 2 3 អូយពិតជាសំណាងបាន 100% ហើយមកដល់វគ្គនេះគឺបានតែ 50% ទេបាទអញ្ចឹងបានទឹកប្រាក់80,000រៀលចែកជា2គឺបាន400,000រៀលបាទអរគុណអរគុណដល់បាទីបាទបានចូលរួមកម្មវិធីក្នុងថ្ងៃនេះទោះជាយ៉ាងណាក៏បានទឹកប្រាក់
50% ពីកម្មវិធីរបស់យើងដែរបាទហើយថ្ងៃនេះមានអារម្មណ៍បែបណាដែរទទួលបាននៅរង្វាន់ពីកម្មវិធីរបស់យើងបាទសម្រាប់ខ្ញុំបាទមានអារម្មណ៍ថាសប្បាយចិត្តហើយរំភើបដែលបានបាទស្ថានីយ៍ទូរទស្សន៍បាយ័នបាទផ្ដល់កិត្តិយសសម្រាប់ខ្ញុំបាទជាលើកទី2ហើយឈ្នះបាទហើយក៏មិនអីទេបាទមិនអីទេបាទមិនអីទេគាត់ថាចាប់បានលេខ10ហើយឆ្លៀតបានលេខ10បានលេខ10ទៀតគូគេគូគេគូស្នេហ៍អមតៈមកលោកអមតៈបាទអញ្ចឹងថឹកថេអត់បែកគ្នាទៅដែរបាទក៏សូមជូនពរដល់បាទស្ថានីយ៍ទូទៅបាយ័នសូមឲ្យមានការគ្រប់គ្រងកាន់តែច្រើនក៏ដូចជាកម្មវិធីឆាច់ឆាឆាផងដែរបាទអរគុណអរគុណដល់បាទទីដែលបានចូលរួមជូនពរសុខភាពអស់ហើយជោគជ័យគ្រប់ការងារបាទពីកម្មវិធីឆាច់ឆាឆាដល់ពេលនេះក៏បានឈានចូលមកដល់ទីបញ្ចប់ហើយខ្ញុំបាទក៏សូមអរញ៉ាថ្លែងអរគុណទៅដល់ហាងលក់សម្ភារៈពាក់ Mr. Man មានលក់សម្ភារៈពាក់ប្រដីតនសម័យគ្រប់ប្រភេទអរគុណទៅដល់ Cindy Salon កម្មវិធីរបស់យើងក៏ឈានចូលមកដល់ទីបញ្ចប់ជូនពរដំណើរកសាន្តនៅក្នុងថ្ងៃចុងសប្តាហ៍របស់បងប្អូនទីចិត្តទីឆ្ងាយដោយសុវត្ថិភាពគោរពច្បាប់ចរាចរណ៍មានការអធិស្ឋានឲ្យគ្នាទៅវិញទៅមកជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដែរសូមអរគុណសូមគោរពលា